គឺថ្មសំលៀងជ្រូកព្រៃសាច់ឡើងកដាញ់ដងម្រាក់ឡើងកដាញ់ហ្មងហ្នឹងហើយសាងចិនជាប្រកណេះហ្នឹងហើយហើយខាងចុងមានដុសនឹងពួនថ្មសំលៀងនេះតាន់ហ្នឹងហើយប្រហោងពីតាមនេះទៅហើយកពស់អឺដល់ទៅ8ហ៊ុនហ្នឹងហើយកពស់8ហ៊ុនទៅតាំង3ហ៊ុនជាងហ្នឹងហើយតាំង3ហ៊ុនជាងហ្នឹងហើយនេះគឺថ្មសំលៀងជ្រូកព្រៃសាច់ឡើងកដាញ់ដងម្រាក់ឡើងកដាញ់ហ្មងហ្នឹងហើយសាងចិនជាប្រកណេះហ្នឹងហើយហើយខាងចុងមានដុសនឹងពួនថ្មសំលៀងនេះតាន់ហ្នឹងហើយប្រហោងពីតាមនេះទៅហើយកពស់អឺដល់ទៅ8ហ៊ុនហ្នឹងហើយកពស់8ហ៊ុនទៅតាំង3ហ៊ុនជាងហ្នឹងហើយតាំង3ហ៊ុនជាង